អញ្ចឹងនៅរាត្រីថ្ងៃ15រោចខែកដិកឆ្នាំមមែសពស័កពុទ្ធសករាជ2559ត្រូវនឹងថ្ងៃប្រហោះ10ធ្នូគ្រិស្តសករាជ2015អញ្ចឹងនៅរាត្រីនៃយប់នេះយើងបន្តកិច្ចប្រតិបត្តិមកខែពីលើអ្វីដែលយើងជាយាមប្រតិបត្តិនៅក្នុងកិច្ចប្រតិបត្តិនេះវាមាននៅវិធីសាស្ត្រនិងបច្ចេកទេសដ៏ច្រើនដែលយើងគប្បីយល់ដឹងប៉ុន្តែអ្វីដែលយើងយល់ដឹងគឺវាមិនអស់វាមិនមានដែនកំណត់ទេអ្វីដែលយើងត្រូវយល់ដឹងគឺអ្វីដែលយើងចាប់បានបានន័យថាជាការយល់អាចធ្វើបានគ្រប់ប្រតិបត្តិតាមបានវាឲ្យយល់ឲ្យអស់ដឹងឲ្យអស់នោះវាគ្មានទេណាมันមានมันមានទេចាដឹងมันចន្លោះដឹងខ្ទេចដឹងខ្ទីគ្មានសល់មានពុទ្ធទេដែលព្រះអង្គជាអ្នកបរិបូរទៅដោយប្រាជ្ញាញាណក្នុងត្រៃភពទាំង3គ្មានបុគ្គលណាប្រៀបស្មើនឹងព្រះអង្គបានទេអញ្ចឹងនៅក្នុងកិច្ចនៃការជ្រាបច្បាស់នៅត្រៃភពនេះគឺមានតែព្រះពុទ្ធតែមួយអង្គគត់ដែលអាចជ្រាបច្បាស់សម្បីតែអរិយសាវកទាំងឡាយជាព្រះសារីបុត្រក្តីប្រមោគលានក្តីឬក៏សាវកដតីទៀតក្តីក៏មិនអាចយល់អស់សេចក្តីនៃធម៌ដែរប៉ុន្តែក្រង់ដថាសាវកនិមួយនិមួយនោះព្រះអង្គបានសម្រេចនឹងមគ្គនឹងផលតាមជំនាញតាមអធិស្ឋានតាមឧបនិស្ស័យរបស់ព្រះអង្គណាហើយបានរួចចាក់ទុកទៅអញ្ចឹងយើងក៏ចង់ដែរការសិក្សាប្រតិបត្តិនេះផ្លូវវាមានច្រើនណាស់សម្រាប់យល់សម្រាប់ដឹងប៉ុន្តែសំខាន់គឺយើងយល់តែផ្លូវតែមួយក៏បានឲ្យតែយើងអាចចាប់បាននិងអនុវត្តកើតព្រោះកិច្ចសមាធិនេះវាប្រពលឡើងទៅតាមឧបនិស្ស័យផងដែររឿងយល់ច្រើនយល់តិចធွာកើតច្រើនកើតតិចទី1អាស្រ័យនឹងការព្យាយាមទី2អាស្រ័យនឹងការអត់ធន់ទី3អាស្រ័យនឹងសតិស្មារតីទី4គឺឧបនិស្ស័យណាធម៌ទាំង4ហ្នឹងបើវាសម្បយុទ្ធប្រកបព្រមញ៉ាថាចូលគ្នាហើយនឹងបានសម្រេចនៅគុណធម៌គ្រាន់តែថាសម្រេចតិចច្រើនតាមនិស្ស័យរបស់ខ្លួនបន្តថាសិនជាចម្រើនជាយាមគ្រប់គ្នាទៅសត្វតកោសត្វតបានធរដូចគ្នាណាយ៉ាងអន់ណាស់ក៏បានឧបចារសមាធិដែរมันអត់ទេអញ្ចឹងការប្រតិបត្តិរបស់យើងគ្រប់គ្នាយើងគួរបង្កើនការជាយាមនិងការសង្រួមឲ្យបានច្រើនជាអ្នកមានការជាយាមផងនិងការអត់ធន់ណាឲ្យបានច្រើនហើយ
មាននៅសតិស្មារតីរលឹកគ្រប់កាលទាំងពួងគ្រប់អរិយាបទដែលដាចូលអង្គុយនោះអញ្ចឹងឧបនិស្ស័យដែលមានស្រាប់ផលនឹងអាចសម្រេចបាននៅឧបចារសមាធិឬក៏អបនាសមាធិហើយការបដិបត្តិនេះយើងមិនតោងយកអារម្មណ៍ដតីច្រើនទេព្រោះគេថាយើងវានៅទុនជ្រាយនៅគេថាខ្ចីមិនទាន់បានរឹងមាំឬក៏យើងមិនទាន់បានស្ទាត់ជំនាញអញ្ចឹងត្រូវការវឹកហាត់ឲ្យច្រើនវឹកហាត់ហើយវឹកហាត់ទៀតបង្វឹកវារាល់ថ្ងៃដូចយើងទន្ទិញធัวអញ្ចឹងទន្ទិញធัวទន្ទិញមេរៀនអញ្ចឹងអានហើយអានទៀតទន្ទិញហើយទន្ទិញទៀតມັນអានតែម្ដងចប់ទេដូចប្រកាសណាព្រះអង្គរៀនធัวណាដាធัวសូត្រមន្តធัวបរិត្តអីហ្នឹងបើមិនទន្ទិញមិនអាសាសោតអាសាអីទេគឺមិនចាំភ្លេចភ្លាំងសតិយើងហ្នឹងក៏ដូចគ្នាដែរបើយើងមិនឧស្សាហ៍រលឹកមិនរវាំងមិនអប់រំទេវាអត់តាំងមាំទេដូចយើងរៀនធម៌អញ្ចឹងដូចគ្នាអញ្ចឹងគ្រាន់តែថាមួយផ្លូវខាងបញ្ញត្តិមួយខាងបរមត្តយើងកំពុងតែអង្គុយនេះគឺជាបរមត្តហើយញ៉ាថាបរមត្តធម៌នោះធម៌ដែលល្អិតធម៌យ៉ាងក្រៃលែងធម៌ដ៏វិសេសនោះវាវិសេសវិសាលណាស់យើងហើយនេះយើងមិនមែនបរមត្តឆៅទេបរមត្តឆ្អិនណាហ្មងណាព្រោះវាឆ្អិនណាយកមកបដិបត្តិមិនរៀនតែទ្រឹស្ដីទេយើងនេះបដិបត្តិផ្ទាល់ហ្មងមិននិយាយពីមុខមហោពេញអត់បាច់ស្លោទេហូបយកហ្មងមួយគៀបគ្រឿងឲ្យអស់ហើយគេស្លោហើយអញ្ចឹងមានតែហូបយកតែមកប៉ុន្តែឥឡូវនេះយើងវាមិនទាន់បានហូបបានច្រើនទេតែហូបបានតិចតិចប៉លត្រូវតិចតិចព្រោះយើងវានៅផ្សំគ្រឿងឲ្យច្រើនតិចវានៅខ្វះគ្រឿងហ្នឹងមិនទាន់គ្រប់បានន័យថាការព្យាយាមស្មារតីរបស់យើងនឹងវាមិនទាន់រឹងមាំវាមិនទាន់គ្រប់សតិមិនទាន់រឹងមាំការព្យាយាមនៅមានកម្រិតការខន្តីអំណត់មិនទាន់ខ្លាំងខ្លាអញ្ចឹងប្រាជ្ញាវាមិនទាន់កើតចា៎ហើយយើងវានៅឆៅខ្លះឆ្អិនខ្លះហ្នឹងណាអញ្ចឹងព្យាយាមទៅដាក់ភ្លើងបន្ថែមទៀតទៅបើភ្លុកមើលទៅវាខ្វះគ្រឿងបើវាសាបថែមអំបិលថែមទឹកត្រីទៅបើវាប្រៃថែមស្ករទៅអាត្មាមិនដែលស្លោផងមិនដឹងចេះថាប៉ុន្តែនេះគាត់ថារូបមន្តអានោះវាចឹងអញ្ចឹងយើងធ្វើសមាធិហ្នឹងដូចគ្នាអ្នកអភិធម្មយើងនេះវាអភិធម្មជាបរមត្តហ្នឹងគឺវាល្អិតយ៉ាងក្រៃលែងហើយរូបបរមត្តចិត្តបរមត្តចិត្តសឹកបរមត្តនិព្វានបរមត្តសត្តធម៌បរមត្តពិតពិតណាចិត្តប្រព្រឹត្តទៅជាកុសលអកុសលក្នុងចិត្តយើងមានពិតឃើញប្រតិបត្តិចិត្តណាដែលតោងយកសមាធិចិត្តណាដែលមានការតម្កល់នឹងជាសមាធិចិត្តនោះគឺជាកុសលចិត្តណាដែលប្រកបដោយលោភៈទៅចំពោះអារម្មណ៍ផ្សេងៗរៀងមានដែរដូច
ិត្តដែលទៅជាប់លោភៈទោសៈមោហៈទាំងអស់ហ្នឹងនិយាយអង្គុយងោកងុយលក់បាត់ឈឹងទៅឃើញជាចិត្តអកុសលអោអង្គុយអង្គុយជួនកាលកើតការបដិខៈឆ្នាំងឆ្នាក់ជួនកាលកើតទោសៈកើតឡើងអកុសលឃើញទេជួនកាលអស់ពីខឹងគេខឹងខ្លួនឯងទៅអង្គុយកោតធោះសោះនឹងស្អីយុគខំយុអានចិត្តអាហ្នឹងអកុសលទោសៈអោចិត្តវិជ្ជំពៈចំពៈអារម្មណ៍ដតៃខាងក្រៅផងអារម្មណ៍ខាងក្នុងផងចំពៈរូបសម្លេងក្លិនរសសម្ផស្សផោតពៈនេះតែចំពៈក្នុងការមើលឃើញការឃើញការឮការដឹងទាំងអស់ហ្នឹងវាជាទូអកុសលអអាហ្នឹងខាងក្រៅជាប់ខាងក្នុងជាពិសេសអង្គុយជាប់ចិត្តជាមួយវេទនាចំពាក់ចិត្តជាមួយនឹងវេទនាហ្នឹងឲ្យលះព្រមលះគេទៅបិចុកគេទៅបិឈឺហ្នឹងវាជាអកុសលដែរវាទាញចិត្តយើងទៅអញ្ចឹងយើងឃើញហើយកុសលចិត្តអកុសលចិត្តហ្នឹងកុសលាធម្មាអកុសលាធម្មាក្នុងហ្នឹងកើតរួចទៅចេតសឹកនៅឯណាគ្មាននៅឯណាសតិជាគ្រឿងរលឹកញាណជាគ្រឿងដឹងហ្នឹងវានៅជាមួយគ្នាហ្នឹងអរិយអតបៈខ្មាស់បាបផ្លាច់បាបនោះមាននៅឯណានៅឯហ្នឹងចិត្តសឹកដែលប្រកបព្រមជាមួយនឹងចិត្តណាអញ្ចឹងមកថាសតិជាខ្សែចងចិត្តណាវាប្រកបព្រមជាមួយនឹងចិត្តអញ្ចឹងហើយមានទៅពិបាកអីឃើញអាហ្នឹងគេថាអភិធម្មឆ្អិនវាឆ្អិនអញ្ចឹងមិនមិនឆៅអារូបរូបឃើញហើយចម្រើនទៅខ្យល់ដង្ហើមចេញចូលខ្យល់កើតខ្យល់រលត់ខ្យល់វែងខ្យល់ខ្លីខ្យល់ចុកចាប់ទាំងណែនទាំងអស់ខ្យល់ដែលបែកធ្លាយទៅខ្យល់នឹងជារូបបាត់ទៅវិញក្តីចម្រើនទៅរឹងរឹងរឹងខ្លួនរឹងកាយណាប៉ោចម្រើនទៅណារាវជ្រាបសើមតេជោចម្រើនទៅស្រាប់តែធាតក្តៅចម្រើនឡើងឃើញរូបបាត់ទៅហើយខ្យល់ដែលលហើយឡើងលហើយចុះកើតរលត់រលត់ក្នុងកាយនឹងដំបូងខ្យល់នឹងវាច្រើនអស់វាច្រើនទៅវារលត់វាបែកធ្លាយទៅល្អិតទៅតិចទៅម៉ត់ទៅម៉ត់ទៅរលត់បាត់ទៅកើតមកទៀតចម្រើនទៀតចម្រើនហើយចម្រើនទៀតយូរយូរទៅខ្យល់នឹងវាទៅជាអីចោលស្រាលអាខ្យល់ស្រាលនឹងបើគិតតាមអភិធម្មបរមត្ថគេហៅថាកាយលហុតាស្រាលកាយមិនចឹងអ្នកយានាពិធមអដល់អញ្ចឹងវាប្រព្រឹត្តទៅជាចិត្តលហុតាចិត្តនឹងស្រាលចិត្តនឹងស្លាប់អចម្រើនយូយូតាមចិញ្ចវែងចូលវែងយូយូកើតបៃតិធោបៃតិហ្នឹងណាកើតបៃតិកើតឡើងមកតជាកាយស្រួលចិត្តកើតសុខៈមកកើតអេកកតាអារម្មណ៍មូលតែមួយឃើញទេអញ្ចឹងឃើញរូបឃើញចេតសឹកឃើញចិត្តនៅក្នុងនឹងទាំងអស់តើកាយលហុតាចិត្តលហុតាកើតឡើងកើតនៅរូបបស្សចរតាកើតនៅរូបបស្សសន្តតេណារូបស្រាលរូបស្ងប់រូបល្អិតរូបម៉ត់រូបបែកធ្លាយឃើញទេ
លោកយាយលោកតាខ្លះចម្រើនជួបហ្នឹងយាយមិនជួបមិនខ្មិចឃើញប៉ិតត្មងប៉ិតតែមិនចម្រើនចម្រើនខ្យល់រលត់បាត់ទៅស្រាលស្ងោមែនទេសាប់ខ្យល់នឹងថោថោតិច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 ចុងកាលស្រាលស្រាលណែយាយហើយវាបាយឆ្លៀងវឹងបាត់ទៅចុងកាលបាយឆ្លៀងទៅស្ងប់ឈឹងបាត់ទៅរូបបាសសសន្តតិរូបស្ងប់បាត់ទៅបាយឆ្លៀងទៅឃើញប៉ិតដោយប្រាជ្ញាមិនត្រឹមឃើញតែថាទេធរនោះគឺឃើញអញ្ចឹងតែអាត្មាថាយើងនេះវាសិតតែអ្នកអភិធម្មច្អិនហើយគឺគាត់ណថាឥឡូវហ្នឹងវាមិនទាន់ជាយាមដល់កម្រិតកើតធរមិនទាន់ដល់យល់មិនទាន់ឃើញជួនកាលកើតធរហើយមិនដឹងថាធរហ្នឹងគេហៅថាធរស្អីចាំថាធរស្អីជាងគេគឺអាឈឺហើយវេទនាហ្នឹងចាំណាស់មិនឲ្យចាំក៏មិនភ្លេចដែរអាហ្នឹងហើយចាំធរជាងគេអញ្ចឹងយើងបដិបត្តិនេះគឺសំខាន់ណាស់ណាបើនិយាយពីអភិធម្មហ្នឹងវាចំតួតមកហើយបើនិយាយពីសិក្ខា3ហ្នឹងគឺវាចំពេញទំហឹងហើយសីលសិក្ខាសមាធិសិក្ខាបញ្ញាសិក្ខាហើយបើនិយាយពីបព្វជិតព្រះអង្គពិខុវិញចំតួហើយពិខុសង្ឃមើលបួសឡើងកាលណាឧបជាណាក៏ដូចឧបជាណាដែរឲ្យកម្មដ្ឋានណាដូចបកអណាព្រះអង្គបួសថ្ងៃមុនក្តីព្រះអង្គដែលបួសចាស់វស្សាក្តីទាំងអស់គ្នានឹងសិតតឧបជាផ្ដែផ្ដាំហើយសំបួសនោះកម្មសម្ពុតកាសាវៈដាក់លើដៃសោតសัพពតុខនិសរណៈនពៀនអ្នកសាច់ចិករណថាយៈមែនទេណាហើយអង្កលចូលហើយតរឧបជាបបពុតលោកម្ចាស់សូមមេត្តាបំពោះខ្ញុំជួយឲ្យខ្ញុំរួចចាកទុកដល់ព្រះនពៀនផងអឧបជាកាន់ដៃអង្សៈអង្សៈតកកឲ្យអីគេអចង់ទៅនពៀនយកទៅទេសាលោមេអ្នកខាតន្តាតចោឃើញទេតចោប្រជាមកវិញមកនេះយកទៅទៅចម្រើនទៅប៉ុន្តែព្រះអង្គបួសឲ្យភ្លេចភ្លេចមិនដាំឧបជាភ្លេចឧបជាផ្ដែផ្ដាំទៅហ៊ាននៃណាផ្សេងតបាត់ទៅភ្លេចបណ្ដាំឧបជាឃើញទេអក្នុងវិន័យបុលាងកាណាករណីយកិច្ចអករណីយកិច្ចកិច្ចដែលបព្វជិតគប់3ធ្វើកិច្ចដែលបព្វជិតមិនគប់3ធ្វើណាករណីយកិច្ចដែលភិក្ខុគប់3ធ្វើអីគេទី1កោចោបនិបាតឆានឆ្នាំត្រាំដោយទឹកមោតអាស្រ័យក្រោមម្លប់ឈើប្រើសម្ពុតបាំងសកូលណាអាស្រ័យនឹងការប្រើប្រាស់សម្ពុតបាំងសកូលអាស្រ័យនឹងការបណិបាតអាស្រ័យនឹងក្រោមម្លប់ឈើអាស្រ័យនឹងការឆានឆ្នាំត្រាំដោយទឹកមោតអានឹងពីសម័យមុនគេប្រើទឹកមោតមិនសូវមានភេទជ្ជៈទំនើបឯដូចយើងទេឆ្នាំត្រាំដោយទឹកមោតក៏ទួតប្រៃសម័យនឹងហើយឥឡូវនេះយើងនេះភេទជ្ជៈសម្បោពេកទៅគេផលិតបច្ចេកវិទ្យាកំប៉ុងណាផលិតមកស្រាប់មិនសូវប្របាអីទេឥឡូវនេះនោះមិនទៅប្របារោគប្រៃដើររោគភេទជ្ជៈយមផ្សំអីទេបើឥឡូវនេះរោគប្រៃរោគផ្លែឈើវាមិនបានផងទេឥឡូវនេះនោះប៉ុន្តែយើងបានកាន់កិច្ច
ណាដូចប្រកណ្ណាផងក៏ផងនេះបានមកធ្វើធေါ်ហើយបានមកធ្វើទៅដុងណារកប្រមូលបានអាស្រ័យក្រោមម្លប់ឈើនៅអាស្រ័យអង្គលឈើបាននិមន្តគោចរបណ្ឌិតជីវៈឃើញនេះសត្វកិច្ចរបស់យើងទាំងអស់ណាកិច្ចរបស់យើងអគុណជាតិដែលបព្វចិត្តគប្បីសិក្សាមាន3ទី1សីលសិក្ខាទី2សមាធិសិក្ខាទី3បញ្ញាសិក្ខាណាសីលសិក្ខាគុណជាតិគឺការសង្រួមនៅកាយវាចាឲ្យល្អប្រពៃឈ្មោះថាសិលសមាធិសិក្ខាការតម្កល់ចិត្តឲ្យនឹងប្រពៃឈ្មោះថាសមាធិបញ្ញាសិក្ខាការពិចារណានៅកងសង្ខារឃើញជាក់ច្បាស់ដោយប្រាជ្ញាឈ្មោះថាបញ្ញាណាត្រឹមហ៎នេះសតធម៌របស់យើងទាំងអស់គ្នាណាសកិច្ចផ្ទាល់ផ្ទាល់ឲ្យចាំបកាណាផងគ្រប់ផងនេះសតមានសំណាងបានសិក្សាបានប្រតិបត្តិបានបុះឲ្យសិក្សាប្រតិបត្តិនៅធម៌និងវិន័យឧបធម៌ប្រពុតគ្មានអីក៏តែពីធម៌និងវិន័យនឹងទេវិន័យសម្រាប់ក្រៀកសម្រាប់ទូលមាននៅកាយវិចាឲ្យប្រប័យចំណែកចិត្តនេះគឺការអប់រំទូលមានដោយការបដិបត្តិណាបដិបត្តិដោយធម៌សំគូដល់ធម៌ជាអ្នកចម្រើនបដិបត្តិនៅសមាធិនិងវិបស្សនាឃើញទេណាសតកិច្ចផ្ទាល់ផ្ទាល់ហើយនេះអានឹងថាជាបដិបត្តិទេធម៌ដែលបុគ្គលគប្បីសិក្សាបដិបត្តិដើម្បីឈានទៅកាន់បដិវេធធម៌ជាកិច្ចសំខាន់ណាស់នឹងហើយគឺជាបព្វជិយដែលស្ថិតនៅក្នុងអង្គទី6នោះគេហៅថានិស្សរណាណោះឧបនិស្សរណាហ្នឹងគឺបុះរលាស់ខ្លួនចេញចាក់ទុកទោសកម្មពីវរៈបុះរលាស់ខ្លួនចេញចាក់ភពណារលាស់ខ្លួនចេញចាកអំពីទុក្ខទោសបច្ចុប្បន្នហើយបាននៅសេចក្តីសុខបច្ចុប្បន្នហើយនឹងរមែងដល់ទីបំផុតអនាគតនឹងដល់នៅព្រះនិព្វានណាស័កសមជាសង្សាវៈដូចព្រះអង្គសូត្រធម៌ប្រែអលងាចនឹងមើលណាប្រសង់ឯណាជាសង្សាវៈនៃព្រះដែលមានប្រភាកណាប្រសង់នោះបានប្រតិបត្តិតាមកន្លងដំណើរនៃព្រះអរិយបុគ្គលទាំងឡាយព្រះសង្ឃឯណានោះបានប្រតិបត្តិតាមសាមីចកម្មគឺសិលសមាធិបញ្ញាឃើញទេណាសត្វតែនៅក្នុងសិលសមាធិបញ្ញាទាំងអស់អញ្ចឹងប្រកាសណាគ្រប់ផងដែលបានសិក្សាបានប្រតិបត្តិនេះសត្វតែត្រូវហើយវាណាស់តែយើងវាអត់សូវយល់ឡោះសពថ្ងៃតាមវត្តតាមវរាមមួយចំនួនច្រើនណាមានតកាកសាងកុសលាវិហារដោយឡែករឿងសិលសមាធិបញ្ញាអត់សូវខ្វល់វត្តខ្លះទៅក៏មានការសិក្សានៅបរិយត្តិធម៌ចឹងដែរប៉ុន្តែខ្វះនៅកិច្ចបដិបត្តិมันបានធ្វើសមាធិมันបានចម្រើនវិបស្សនាអីទេត្រឹមតែសិក្សាទ្រឹស្ដីបរិយត្តិនិងចេះចាំគម្ពីរដីកាចេះចាំនៅប្រសូតចេះចាំនៅកងវិន័យឬក៏សិក្សានៅទ្រឹស្ដីអភិធម្មប៉ុន្តែដល់បដិបត្តិដោយស្ងប់ស្ងាត់តាមកិច្ចបដិបត្តិធម៌អត់សូវមានទេយើងមើលតតាមវត្តតាមអារាមឥឡូវហ្នឹងគឺមិនសូវមានទេត្រង់ហ្នឹងហើយបានពុទ្ធសាសនាសពថ្ងៃហ្នឹងវាមិនសូវមានគុណភាពរីកចម្រើនហ្នឹងថាពុទ្ធសាសនាសម័យថ្មីរីកចម្រើនតែកត់សាលាពហិប៉ុន្តែធម៌វិន័យមិនសូវរីកវិជាតារួញទៅបាក់ទៅបាក់ទៅ
វត្តអារាមដុះឡើងច្រើនប៉ុន្តែធម៌វិន័យវាទៅជាបាត់បង់ទៅវិញបាត់បង់ដោយសារអីមានកុសលាវិហារល្អហើយសម្រាប់ទីឲ្យនៅអភ័យដល់សពសត្វទាំងឡាយមនុស្សទាំងឡាយប៉ុន្តែយើងត្រូវមាននៅធម៌និងវិន័យទៀតទើបវាគ្រប់គ្រាន់មាននៅត្រៃសិក្ខា3នឹងហើយទើបវាត្រឹមត្រូវគ្រប់គ្រាន់តាមកិច្ចក្នុងពុទ្ធសាសនាអញ្ចឹងបានព្រះអង្គសម្ដែងលម្អសាសនាទាំង3នោះអតិកល្យាណំលម្អបាត់ខាងដើមនៃសាសនាគឺសិលសិលហ្នឹងបានដល់វិន័យហ្នឹងហើយតែមានវិន័យមានសិលហើយមជ្ឈេកល្យាណំលម្អបាត់កណ្ដាលគឺសមាធិណាបរិយោសាសនកល្យាណំលម្អបាត់ខាងចុងគឺបញ្ញាឃើញលម្អសាសនាណា3ហ្នឹងអញ្ចឹងវត្តអារាមដែលមានលម្អវត្តអារាមដែលល្អហ្នឹងមិនមែនល្អត្រឹមតែការតុបតែងរៀបចំសួនច្បារស្រះទឹករៀបចំកុដិសាលាវិហារហ្នឹងស្អាតល្អទេអាហ្នឹងស្អាតហើយប៉ុន្តែយើងស្អាតខាងក្រៅប៉ុន្តែស្អាតណោះស្អាតដោយធម៌វិន័យមួយទៀតគឺត្រូវមានសិក្ខា3ត្រូវមានលម្អសាសនាទាំង3នឹងទៀតមានសិលមានសមាធិបញ្ញាទើបសាសនាហ្នឹងមាននូវភាពរុងរឿងចម្រើនណាទើបញ៉ាំងនៅកាយវិជាចិត្តទាំងអស់មានការប្រព្រឹត្តល្អនាំមនុស្សសេចក្តីសុខសេចក្តីចម្រើននិងញ៉ាំងពុទ្ធសាសនាឲ្យរុងរឿងចម្រើនបានឥឡូវនេះយើងអ្នកមិនសូវមានមិនសូវមានការយល់ក្នុងកិច្ចប្រតិបត្តិទាំងអស់ហ្នឹងមានការខ្វះខាតដោយសារថាមិនសូវបានស្រាវជ្រាវមិនសូវបានស្វែងរកការសិក្សារៀនសូត្រអីចឹងទៅដល់ចឹងអត់យល់អត់ដឹងពេលខ្លះទៅយូរយូរទៅវាទៅជាកាន់ពុទ្ធសាសនាតាមប្រពៃណីគ្រាន់តែរសារតាមតំណតគ្នាទៅមិនសូវយល់អត្ថន័យមិនស្គាល់តម្លៃពីពុទ្ធសាសនាប្រមាណទេដូចលោកយាយលោកតាធ្វើធម៌បដិបត្តិសិលសមាធិបញ្ញានេះណាយូរយូរទៅវាមិនសូវមានអ្នកធ្វើធម៌នឹងទាំងអស់អ្នកធ្វើសមាធិមិនសូវសបោអ្នកធ្វើវិបស្សនាមិនសូវសបោដល់តែគេនាំគ្នាធ្វើវាទៅគេដូចជាសັບចម្លែកគេប្លែកវិញណាគេថាអីមិនក៏ប្លែកគេខុសគេដូចយាយយាយសម័យឥឡូវគេមិនសូវទេគេចូលចិត្តតែងខ្លួនចូលចិត្តធ្វើខ្លួនមានហាងម៉ាស្សាមានហាងកែសម្ផស្សចាស់ចាស់ហើយទៅកែសម្ផស្សទៅម៉ាស្សាលាបក្រែមលាបម្សៅខាត់ស្បែកទៅធ្វើសក់ឲ្យឡើងលើបឡូងទៅគូចិញ្ចើមគូប្រវែងមាត់ញ៉ាំមើលមើលខ្លះចាស់អាយុចិត្តអាយុ50ហើយនឹងនៅតែធ្វើខ្លួនខ្ញងខ្ញងទៅណានេះនិយាយស្មោះត្រង់ឲ្យអត់ស៊ីសំណុកនិយាយមែនទេតែដល់តែយើងស្លៀកសអពាក់សអគេថាយើងខុសគេតែឯងមែនទេទៅបន់ទៅទៀនគេថាយើងនឹងខុសគេតែឯងអាហ្នឹងចឹងយូរយូរវាទៅអ្នកដែលធ្វើត្រង់ត្រូវតាមកិច្ចធម៌វិន័យហ្នឹងវាទៅជាអ្នកដែលគេថាអត់ត្រូវទៅវិញឥឡូវវាទៅត្រឡប់ធៀបទៅណានិយាយចាប់ថាបែកបាន់ទៅបែកបាក់អស់នឹងវាត្រឡប់អស់ហ្នឹងចឹងឥឡូវហើយដល់ចឹងអត់គិតអីទេអាយយូរទៅអូបនហើយឃើញហើយបនហ្នឹងមិនមែនថាមិនខំប្រឹងធ្វើទេឲ្យទៀនហ្នឹងទៅនេះទៅនោះណាខ្លះទៅម្ដងម្ដងសាក់ដល់20លានអីនោះបនមិនមែនថាមិនបននេះប៉ុន្តែថាបននៅក្នុងកាមវិចារកុសលបននៅក្នុងត្រៃលោកវាមិនមែនបនដែលព្រះពុទ្ធព្រះអង្គចង់ឲ្យយើងធ្វើ
ឲ្យកើតឡើងចឹងមកព្រះអង្គសំដាយអំពីសព្វកថានោះធ្វើទៀនឲ្យត្រូវមានសិលមានសិលឲ្យត្រូវមានเนกមៈមានเนกមៈត្រូវធ្វើអីទៀតអ្នកសំដាយអានិសង្សសួរសំដាយអានិសង្សនៃការចេញចាកទុកមិនមែនឲ្យយើងនៅតែទឹមតែទៀនចាំមិនថាអាត្មាច្រើនតែនិយាយថាធ្វើបន់តក្រំវាមិនទៅមុខធ្វើទៀនធ្វើសិលធ្វើទៀនធ្វើសិលយូរយូរខ្ជិលធ្វើអអត់អត់មានបានធ្វើអីទេឃើញទេដល់អញ្ចឹងទៅឥឡូវនេះគេអត់ទៅខ្វល់អីប្រមាណទេហើយធ្វើសមាធិមិនសូវសបោអ្នកធ្វើព្រោះអីទី1គឺវាស្ងប់ស្ងាត់ទី2ខំប្រឹងប្រតិបត្តិព្យាយាមណាស់ទៅកើតអញ្ចឹងអ្នកខ្ជិលអ្នកសบายច្រើនគេមកធ្វើធម៌ហ្នឹងអត់បានទេអ្នកសบายច្រើននោះអ្នកចូលចិត្តសบายច្រើនអត់ធ្វើធម៌សមាធិកើតទេព្រោះសមាធិត្រូវការស្ងាត់អ្នកត្រូវការចំបោកចំបល់មិនសូវចូលចិត្តទេធម៌សមាធិហ្នឹងនោះមួយទៀតធម៌សមាធិត្រូវការការលះបង់ច្រើនអ្នកជាប់ជាប់ច្រើនធ្វើធម៌ហ្នឹងកើតទេអាឡ័យតែជាប់ហ្នឹងធ្វើអត់កើតតាមហ្នឹងហើយបានធន់ហ្នឹងវាមិនសូវសបោអ្នកមកធ្វើហ្នឹងដោយសារថាត្រៃលោកនោះវាសបាយជាងត្រៃលក្ខអញ្ចឹងបុរាណណាចាតែត្រៃលោកគោកត្រៃលក្ខសង្សារចៈវលមិនដល់អវិជ្ជាជាឫសគល់ជាបច្ច័យនៃសង្ខារណាត្រៃលោកនោះវាមកគោកត្រៃលក្ខអីណាត្រៃលក្ខជាប់អស់ហើយគ្មានសូវសល់ប្រមាណទេជ្រុះអស់ហើយមែនទេមើលនិវៀត្រៃលោកត្រៃលក្ខត្រៃលោករកកលែងជីកគ្មាននេះពពាក់ពពូនគ្នាត្រៃលក្ខរពុយលពុយមួយមួយណាព្រោះហ្នឹងលក្ខមានលក្ខក្រិតក្រមដូចយ៉ាថាស្ត្រីគ្រប់លក្ខអញ្ចឹងណាយ៉ាណាណាមានក្រិតមានក្រមត្រឹមត្រូវណាមិនមែនចេះតែលះហេតុលះហូតផ្ដេសផ្ដាសបានទេហើយអ្នកណាដាច់លក្ខហ្នឹងខាតលក្ខហ្នឹងឡើងជាសពៅហ្នឹងបានទេយ៉ាងណាធម៌សមាធិនេះអ្នកដែលខាតលក្ខទៅម្ដងមុខជ្រៅណាយ៉ាណាអាហ្នឹងយើងឧបមាដូចគ្នាចឹងព្រោះធម៌ហ្នឹងវាក្រិតក្រមបើឯងលះហេតុលះហូតប្រផ្លេចប្រផ្លូចអត់តកោតតែចឹងអាហ្នឹងគេហៅថាដាច់លក្ខខ្លាំងដាច់គេហៅថាខាតលក្ខអាហ្នឹងវាតរគ្នាចឹងទឹករត់ដោយទឹកប្រេងរត់ដោយប្រេងអ្នកធ្វើធម៌កាន់ពុទ្ធសាសនាដូចគ្នាអញ្ចឹងយល់ណាអ្នកធ្វើធម៌រត់រអ្នកធ្វើធម៌ដូចគ្នាអ្នកធ្វើសមាធិរត់រអ្នកសមាធិដូចគ្នាអ្នកបដិបត្តិគេស្វែងរកកិច្ចបដិបត្តិដូចគ្នាបើអ្នកដែលគេធ្វើបន់ទៀនសល់ខាងក្រៅគេដើររត់រអគ្នាតែគ្នាគេដល់គេដើរចុះទេជាមួយអ្នកធ្វើសល់សមាធិបញ្ញាអ្នកកោសអ្នកស្លៀកសអីអ្នកស្លៀកសគេទៅរអ្នកស្លៀកសដូចគ្នាអ្នកខ្មៅគេតរខ្មៅដូចគ្នាមិនសូវចូលគ្នាទេណាអាពាក្យបរាណាចារ្យយកមកពិចារណាវាត្រូវណាយានណាថានាងរត់រអ្នកស្រីដាច់លក្ខរត់រកប្រកំបអន្សាសំទាវគេរត់រអកញ្ញាប្រកខ្លោចផ្សាររកស្រីហានហោចណាអានេះច្បាប់បុរាណអាត្មាជាអសោតលេងលេងទៅនិយាយចិត្តដែរស្រីបុរាណតាប្រសងថ្ងៃនេះមិនជាសើចកម្មវិធីថ្ងៃទៅយប់ហ្នឹងនិយាយទៅរឿងពេកហ៎
អាត្មាទៀតយកមកគិតពិចារណាឲ្យមើលអ្នកកាន់ពុទ្ធសាសនារត់រកគ្នាចឹងមែនទៅយាយមែនទេរត់រកគ្នាណាដូចយាយខាងអូស្ត្រាលីសិលវតីដាលីដាក្តីនោះសិលវតីនឹងចាំឈ្មោះអីនឹងកណ្ដាលអាមេរិកចុះរត់មកពីអាមេរិកមករកកិច្ចបដិបត្តិមករកសិក្សារៀនសូត្រគេអ្នកបដិបត្តិរត់រកអ្នកបដិបត្តិម្លឹងចឹងដូចគ្នាចឹងព្រោះធម៌នឹងដល់ដដាផ្លូវនឹងហោបងដូចគ្នាចឹងដូចប្រកាសណាព្រះអង្គណានិមន្តពីទីឆ្ងាយមកក្តីណាព្រះអង្គផ្លាស់ជាប់វិរៈជាចៅអធិការផងក៏ព្រះអង្គនិមន្តមកណាលះកាត់ការគ្រប់គ្រងកង្វល់ណាគ្រប់គ្រងគេយូរឥឡូវមកគ្រប់គ្រងខ្លួនឯងម្ដងណាមើលទៅគ្រប់គ្រងខ្លួនឯងនឹងវាចង់ពិបាកជាងគ្រប់គ្រងគេទៀតខ្លាំងដែរណាណាយាណាណាព្រះអង្គមើលតែអានេះបានយើងឃើញថាព្រោះនេះมันធម្មតាណាចាំអាត្មាថាអ្នកបានសមាធិមួយមួយសោះអ្នកខ្លាំងណាអ្នកលុតអ្នកដំសម្បំណាហើយយាយរៀនប៉ុណ្ណឹងឯងបើសម័យអាត្មារៀននៅវិញនោះគុណលើនឹង3 4ដងទៀតនោះលោកយាយអើយណាក្រិតក្រំតឹងរឹងអត់មានលះហេតុលះហូតទេមួយថ្ងៃទល់មួយយប់ហ្នឹងសឹងតែចង់និយាយស្ដីអីផងអត់ទេដឹងតែសងំឆឹងចេញតែពីគ្រូមកចេញតែពីសាលាមកគាត់ឆឹងហើយអត់មានលះហេតុលះហូតជំនុំគ្នាអីទេស្ងាត់ឆឹងអង្គុយចម្រើនចេញពីសាលាហើយតែសងំក្នុងតូបទៀតចេញពីតូបដើរជាក្រំដល់មកចូលរៀនទៀតអូវល់ជុំណាវល់ជុំអត់លះហេតុលះហូតទេតែមានឡើងម៉ោង3កន្លះនេះទេលោកយាយណាឡើងម៉ោង3ហ្មងរាល់ថ្ងៃម៉ោង3ទល់ម៉ោង5កន្លះអញ្ចឹងការលុតដំណាប៉ុន្តែដល់តែបានលទ្ធផលមកល្អខ្ញុំកណាអាត្មាណាដែលធ្លាប់បានសិក្សាកិច្ចប្រតិបត្តិនឹងក៏ឃើញថាយើងពិបាកមែនដំបូងប៉ុន្តែយើងខំប្រឹងជំនះខំប្រឹងជាយាមទៅយូរយូរទៅគឺបានសម្រេចណាខំប្រឹងជាយាមខំប្រឹងប្រតិបត្តិតែចឹងហើយវាគ្មានអីក្រៅពីការជាយាមទេជាប្រធាននោះណាបើគ្មានការជាយាមទេអត់ទៅមុខរួចទេកាលណាដែលជាយាមយើងលះបង់នៅសេចក្តីប្រមាទហើយឯកាលណាដែលយើងកាត់សេចក្តីប្រមាទភារៈនៃការជាយាមត្រូវតែយាមកើតក៏កើតកើតក៏ហើយណាបានប៉ុណ្ណាយកប៉ុណ្ណឹងអឺអត់ទៅខ្វល់អីទេយើងត្រូវរៀនទម្លាប់ដូចសត្វសមោចអញ្ចឹងកុំរៀនតាមសត្វដរីយោរៀនដូចកំណត់សមោចសមោចមើលទៅទៅស្មានដេកអីទេមើលទៅគាត់ទាំងយប់ទាំងថ្ងៃគេវាលហូតវាលហូតថ្ងៃដើររកចំណៃយប់ក៏រកចំណៃឃើញតែវាមិនឈប់មកទោះបីជាយប់ព្រលប់ក៏ឃើញតែសមោចនៅតែមានណាហើយជញ្ជូនមួយថ្ងៃមួយថ្ងៃណាដើរទៅនេះដើរទៅនោះជញ្ជូនណាស្បៀងទុកក្នុងសំបុកណាទោះបីមានហើយក៏ប្រឹងជញ្ជូនទៀតដែរហើយដល់អញ្ចឹងទៅវាមានការព្យាយាមហើយមានការព្យាយាមហើយចេះជួយគ្នាទៀតសមោចហ្នឹងណា
ចេះសាមគ្គីគ្នាវាថាវាខំវិញព្រោះគ្នាខំវាចេះការពារសម្បុកវាចេះការពារគ្នាវាចាំថាមនុស្សយើងពេលខ្លះចាញ់សម្ោចកំណត់ចាញ់សម្ោចមិនចេះសាមគ្គីគ្នាមិនចេះជួយគ្នាហើយថាកំណត់អាត្មានិយមអាណាមិនអីមិនទៅណាបញ្ហាឯងអញអត់តខ្វល់អត់ចេះជួយគ្នាអត់ចេះលើកដំកើងយកអាសាគ្នាអត់កើតរោគខ្ជិលច្រើនប្រមាថច្រើនតែអាត្មាច្រើននិយាយសពថ្ងៃអញ្ចឹងអាត្មាធ្លាប់ទៅសេផុសក្នុង Facebook បណ្ដាញសង្គមគេថាកំណត់មនុស្សសពថ្ងៃនេះកំណត់សត្វអរិយវិតិចកំណត់សត្វកំណត់សត្វសម្ោចវិតិចកំណត់សត្វអរិយវិច្រើនយើងមើលសត្វអរិយគិតតែពីស្រែកច្រៀងគិតតែពីសុបាយទេហើយមនុស្សសពថ្ងៃអញ្ចឹងយល់ណាអត់ទៅខ្វល់អីទេអស់អីអស់ទៅឲ្យតែសុបាយលក់ដីស្រែលក់ដីចការច្បារដំណាំក៏ដោយអត់ទៅខ្វល់អីទេណាឲ្យធ្វើម៉េចឲ្យបានសុបាយបើក្មេងក្មេងឥឡូវវិញធ្វើម៉េចឲ្យតែបានសុបាយម៉ូតូទំនើបឡានល្អក៏អាវស្លៀកពាក់ហ៊ឺហាតុបតែងផឹកស៊ីស្រាគ្រប់បែបយ៉ាងទាំងអស់សុបាយសុបាយរហូតដល់សុបាយអត់ខ្លាចងាប់ទៅទៀតងាប់ក៏ងាប់ទៅឲ្យតែបានសុបាយនេះដល់ប៉ុណ្ណឹងមនុស្សសពថ្ងៃយើងឃើញមកវាចេះតែក្មេងក្មេងឥឡូវនោះវាចេះតែស្លាប់មុនចាស់ចាស់ហ្នឹងណាតែថាវាសុបាយខ្លាំងពេកវាកើតសេចក្តីប្រមាថខ្លាំងដល់តែកើតសេចក្តីប្រមាថខ្លាំងមកវានាំមនុស្សសេចក្តីຕົកជាផលអានោះសេចក្តីຕົកនោះវាកើតមកឲ្យជាផលនៃការប្រព្រឹត្តរបស់មនុស្សម្នាក់ម្នាក់ចឹងបានថាយាយតាយើងសំណាងហើយបានមកចូលធម៌បានមកបដិបត្តិចឹងបានថាព្យាយាមទៅណាកន្លែងខ្លះណារោគបដិបត្តិมันបានទេរោគគ្រូបញ្យលมันបានរោគអ្នកតម្រង់ផ្លូវឲ្យត្រង់ត្រូវมันបានណាมันងាយទេហើយខ្ញុំបកណាគ្រប់ព្រះអង្គនិយាយលោកតាមបទុះពេលនេះមិនទាន់កើតគ្រប់ក៏ដោយឲ្យតែព្យាយាមទៅគង់នឹងបានសម្រេចថ្ងៃនឹងมันបានថ្ងៃស្អែកភ្នែននឹងมันបានភ្នែនក្រោយទៀតជាយាមមកជាប់កុំតែដាក់តាមភ្នែនចង់តែបានសម្រេចដល់តែมันបានសម្រេចខ្ជិលអានឹងអត់តកោតិទេជួនកាលខំមកភ្នែននឹងប៉ុន្តែអត់ខ្ចីតកោតហើយអត់បានធរខ្ជិលអញ្ចឹងកុំកាត់កំណត់អញ្ចឹងជាយាមអាត្មាថាត្រូវយកកំណត់សត្វសម្ោចចឹងជាយាមទាំងយប់ទាំងថ្ងៃយើងនឹងក៏ចឹងដែរត្រូវជាយាមទាំងយប់ទាំងថ្ងៃជាយាមគ្រប់អេរយាបត់ដេកក្តីដើរក្តីឈរក្តីអង្គុយក្តីជាអ្នកមានស្មារតីជាអ្នកកំណត់ដឹងនៅកម្មដ្ឋានគ្រប់ពេលគ្រប់វេលាអញ្ចឹងខ្យល់ដែលយើងបានចម្រើនយើងបានប្រតិបត្តិនេះយើងចម្រើនរហូតដល់ខ្យល់វិញរលត់អស់ទៅតែម្ដងរលត់អស់ទៅនោះគឺរលត់រហូតដល់កាយសង្ខារចិត្តសង្ខារនោះវាស្ងប់រងំស្ងប់នៅកាយសង្ខារនោះពេលហ្នឹងគឺការតាក់តែងនៅកាយហ្នឹងក៏វាលែងមាននៅការចុកចាប់តឹងណែនវាស្ងប់បាត់ទៅ
រហូតចម្រើនយូរទៅស្ងប់បាត់ទាំងកាយនេះដូចនិយាយថាចម្រើនយូរបាត់កាយអស់ហ្មងនេះអាហ្នឹងគេហៅថារងាប់ហើយចាប់ផ្ដើមរងាប់នៅកាយសង្ខារចាប់ផ្ដើមរងាប់ចម្រើនយូរនឹងរូបហ្នឹងវាគេហៅថារូបបស្សសន្តតិហ្នឹងវាល្អិតស្ងប់បាត់ទៅបានមកវិញគឺកាយសង្ខារហ្នឹងក៏វារលត់ចាកនៅក្រំនៅខ្យល់ត្រុតគ្រៀតចោលដែលកើតហើយរលត់នាំមកនៅសុខហើយទុកខ្លាំងវាចាប់ផ្ដើមរលត់ទៅចម្រើនយូរយូរទៅខ្យល់នឹងបាត់អស់រលីងលែងមាននៅក្នុងកាយមានតែដង្ហើមតិចតិចចម្រើនអាតិចតិចនឹងតាមវាអាតិចតិចប្រឡែងវាឲ្យវារលត់អាតិចតិចនឹងទៅទៀតវាទៅជាខ្យល់ល្អិតអញ្ចឹងបានប្រភេទក្រុមខ្យល់ល្អិតនឹងវាមានពីរប្រភេទទី1សុខមៈទី1ទី2អតិសុខមៈសុខមៈវានៅល្អិតតិចតិចទឹកទឹកដល់អាតិសុខមៈស្ទើរតែមិនមានអាតិចនឹងទៅទៀតអញ្ចឹងបានត្រង់ចំណុចហ្នឹងលោកយាយលោកតាខ្លះថាដូចអត់មានខ្យល់ដូចអស់ដូចមិនមានខ្យល់ដង្ហើមមកម៉េចដូចដាក់ទៅចម្រើនទៅឈឹងប៉ណ្ណាមែអាឈឹងដេកលក់ហ្នឹងទៅច្រឡំតែទៅដាក់ទៅឈឹងមួយឈឹងអត់មានដឹងអីទាំងអស់នោះនោះឈឹងរត់សតិលងុយដេកទេប្រយ័ត្នច្រឡំតិចថាអានឹងធေါ်ដែរណាមិនមែនទេនេះມັນរលត់សតិទេស្មារតីនៅមុំមួនឡោនៅមុំមួនឡោគឺនៅតម្កល់មុំអត់រលត់ទេដល់ពេលហ្នឹងចិត្តពេលហ្នឹងគឺស្លាច់ចេះអត់មានងោកងុយអត់មានរៀងងាយទេពេលហ្នឹងដល់អញ្ចឹងទៅដល់តែចាប់ផ្ដើមពិនិត្យតម្កល់ស្មារតីមើលឲ្យមែនទេបានដឹងអូចូលមានថាលហើយលហើយតិចតិចស្ទើរតែមិនដឹងណាងប់ឈឹងនៅពេលហ្នឹងរងាប់នៅកាយសង្ខាររងាប់នៅចិត្តសង្ខារចម្រើនរហូតដល់ចិត្តសង្ខារវារលត់ទៅវាលែងតតតតែងអារម្មណ៍ទៅសោយណាអញ្ចឹងបានចិត្តសង្ខារលោកសំដែងជាប្រធានគឺធម៌ពីរយ៉ាងណាទី1គឺវេទនាទី2គឺសញ្ញាវេទនាមានន័យថាការសោយនៅអារម្មណ៍សញ្ញាមានន័យថាការចាំនៅអារម្មណ៍សម្កល់នៅអារម្មណ៍ដល់តែរលត់នៅចិត្តសង្ខារនេះអាធរ2ហ្នឹងឯងជាអង្គនៃចិត្តសង្ខារនេះការសោយនៅអារម្មណ៍ជាសោកជាទុក្ខលះបង់ហើយលែងមានអារម្មណ៍ពេលហ្នឹងចម្រើនដល់ខ្យល់វារលត់បាត់អស់ទៅនៅពេលហ្នឹងគឺចិត្តសង្ខារក៏ចាប់ផ្ដើមស្ងប់រងាប់ប្រកបថាយើងស្ងប់តិចឬច្រើនតាមដែលយើងនៅខ្ចីទេបើយើងចម្រើនវារហូតកើតរត់លុតកើតរហូតដល់អស់ទៅសូន្យទៅអស់ទៅសូន្យទៅនៅពេលហ្នឹងគឺការសោយអារម្មណ៍គេថាវេទនាមានន័យថាការសោយអារម្មណ៍តាមផ្លូវកាយផ្ដាច់ឈឹងហ្មងអញ្ចឹងបាននិយាយដល់ពេលហ្នឹងលេងដងកាយនេះអង្គុយលេងដងកាយបាត់កាយលេងដងកាយហ្មងឃើញទេវាចាប់ផ្ដើមរងាប់នៅវេទនាសញ្ញាការសម្គាល់ការចាំហើយយើងមិនទាន់ស្ងប់ទេចេះតែឈឺឲ្យលិចឈឺឲ្យកើតដឹងឲ្យនេះដឹងឲ្យនោះចុកឲ្យនេះចុកឲ្យនោះមកតែពីយើងវាមិនទាន់ស្ងប់មិនទាន់រងាប់នៅកាយសង្ខារនិងចិត្តសង្ខារនឹងឯងអញ្ចឹងការចម្រើនរបស់យើងនេះដល់តែយើងតាមខ្យល់ចម្រើនហើយចម្រើនទៀតពិនិត្យហើយពិនិត្យទៀតអាហ្នឹងគេថាអនុលោមជីវ័នណោះចម្រើនសាចុះសាឡើងយូរយូរទៅវាទៅជាកោត្រៈពុជីវ័នចិត្តនឹងវាទៅគ្រប់សង្កត់នៅចិត្តដតីដែលជាបោកច្បាស់ណែនដងចិត្តនឹងវាជាឈ្នន់ឡើងទៅកាន់អុពេខាជីវ័នចម្រើនតាមខ្យល់ឡើងចុះចុះឡើងយូរយូរទៅអារម្មណ៍នោះសើវាទៅស្មោណា
លេងសោមនស់លេងទោមនស់អត្ថារមអនត្ថារមគួរស្រឡាញ់គួរពេញចិត្តកកាយសบายអីក៏វាត្រូវលះចោលពេលហ្នឹងសិវាអារម្មណ៍ហ្នឹងវាទៅជាហៃស្មើស្មើជាមួយនឹងខ្យល់ដង្ហើមចេញចូលនេះនេះហើយគឺអ្វីដែលយើងត្រូវទៅដល់កន្លែងហ្នឹងអញ្ចឹងយើងពីថ្ងៃនេះទៅគឺវឹកហាត់ខ្យល់ដង្ហើមចេញចូលនឹងជាប្រកបដីចម្រើនរឿយរឿយកសិនកម្មដ្ឋានឈប់ឈប់ចម្រើនហើយពួកអីកសិនកម្មដ្ឋានយើងគ្រាន់តែបណ្ដោះនិស្ស័យទេណាបណ្ដោះនិស្ស័យណាកើតបានប៉ុណាយកប៉ុណ្ណឹងអត់អត់បញ្ហាទេសំខាន់ឲ្យតែចិត្តស្ងប់កាយស្ងប់អញ្ចឹងយើងចម្រើនកសិនកម្មដ្ឋានប្រមាណថ្ងៃនេះគឺយើងបណ្ដោះនិស្ស័យណាបណ្ដោះនិស្ស័យយើងបន្ថែមទៅលើកម្មដ្ឋានដតីណាប៉ុន្តែឥឡូវនេះយើងបន្តមកកិច្ចប្រតិបត្តិណាលះនៅការចម្រើនកម្មដ្ឋានកសិនចោលមកតោងយកខ្យល់ដង្ហើមចេញចូលឲ្យស្ងប់កាយស្ងប់ចិត្តទាំងអស់គ្នាសិនបើកាលណាកាយនិងចិត្តនឹងស្ងប់រងាប់ហើយយើងនឹងអាចតម្កល់អបនាចិត្តនៅក្នុងខ្យល់ដង្ហើមចេញចូលបានយើងអាចបន្តទៅចម្រើនកម្មដ្ឋានដតីទៀតបានហើយបើសិនជាអាណាបានសតិមួយនឹងយើងមិននឹងយើងមិនច្បាស់យើងមិនប្រកបទេមិនតាន់រងាប់នៅកាយអសង្ខាចិត្តអសង្ខានឹងទេមិនអាចទៅកាន់កម្មដ្ឋានដតីទៀតបានទេបើទៅក៏ដល់ក៏មិនយូរដែរកម្មដ្ឋានដែលឃើញមកផ្លែតនឹងក៏បាត់ទៅវិញបាត់ហើយជួនកាលឃើញទាំងអស់ក៏ដល់ក៏ឆាប់រលត់បាត់ទៅវិញអត់តាំងមកដែរព្រោះអីព្រោះចិត្តរបស់យើងនឹងវាមិនតាន់រឹងមាំកាយអសង្ខាចិត្តអសង្ខាមិនតាន់ស្ងប់រងាប់ទៅអកុសលធម៌ដែលជានិវរណធម៌វានៅអែបណែបចិត្តនិងសន្តានចិត្តមិនតាន់ក្របសង្កត់បានច្រើនឡើយទេបើយើងប្រតិបត្តិនៅខ្យល់ដង្ហើមចਿੰចូលរហូតដល់ចិត្តឯកកតានិងឧបេខាចិត្តកាណាចិត្តនឹងវាទៅក្របសង្កត់ចិត្តដែលអណ្ដាតអណ្ដងចិត្តដែលរៀងមានចិត្តដែលប្រកបដោយអារម្មណ៍រីករាយនិងអារម្មណ៍កើតទុកទាំងអស់វាកំចាត់បងចោលវារក្សានៅតែចិត្តស្មើអញ្ចឹងតកាណាចិត្តស្មើហើយយើងងាយទៅកាន់អារម្មណ៍កម្មដ្ឋានដតីទៀតបានកម្មដ្ឋានដតីទៀតបានអញ្ចឹងយើងជីយាមចម្រើនអញ្ចឹងមិនថាមិនមែនអង្គុយតែដកចេញដកចូលនឹងអើយគិតតែពីចេញចូលដកដង្ហើមចេញដកដង្ហើមចូលតាមខ្យល់ចេញតាមខ្យល់ចូលមិនមែនអត់ប្រយោជន៍ទេនេះគឺបានអានិសង្ខច្រើនហើយអាណាបានសតិនឹងមិនមែនអានិសង្ខតិចទេពុទ្ធសម្ដែងថាអានិសង្ខនឹងបានសម្រេចដល់ឈានទី4ណាបានដល់ចតុត្តឈានណាអាចញ៉ាំងនៅឧបចារឈានឲ្យកើតឡើងហើយចូលទៅកាន់បឋមឈានក៏បានទុតិយឈានក៏បានតតិយឈានក៏បានចតុត្តឈានក៏បានមិនមែនត្រឹមតែខ្យល់ដង្ហើមចេញខ្យល់ដង្ហើមចូលប៉ុណ្្នឹងទេហើយខ្ញុំកណាអាត្មាមិនបញ្យលឲ្យហួសទៅច្រើនពេកទេដោយសារតែយើងមិននៅទន់ខ្ចីបញ្យលហួសទៅបានតែស្ដាប់ឮទៅវាបានតែបែកអារម្មណ៍អញ្ចឹងដូចយើងដូចជាកូនក្មេងអញ្ចឹងដែលកំពុងតែរៀនដើរប្រឡែកដៃមិនបានទេអញ្ចឹងដឹកដៃបដើអញ្ចឹងទៅឲ្យរៀនដើរអញ្ចឹងទៅដើរតេះតាក់តេះតាក់តេះតាក់អញ្ចឹងទៅណានឹងបន្តិចទៅបដើឲ្យដើរខ្លួនឯងដើរខ្លួនឯងដួលហើយក្រោកមិនរួចជួយលើកមកទៀតទៅរៀនដើរទៀតមតនៈមតនៈហ្នឹងអញ្ចឹងពង្រៀនដើរមិនមែនយើងនេះមិនទាន់ដើរខ្លួនឯងបានទេនៅទេអញ្ចឹងហើយបានសម្ដែងមកកម្មហើយនឹងផ្ដល់វិធីសាស្ត្រណា
ដើម្បីអនុវត្តព្រោះកាលណាសំដែងច្រើនហ្នឹងបានតែគ្រូនឹងអ្នកថាអ្នកសំដែងហ្នឹងទៅសិស្សហ្នឹងស្ដាប់ហើយស្ដាប់មកជាហៀងចេញមកជាហៀងទៅជាហ្នឹងព្រោះធម៌នេះបើកាលណាបដិបត្តិមិនត្រូវគល់មិនត្រូវស្ដាប់ទៅបានតែឮបានតែព្រោះហ្នឹងប៉ុន្តែវាមិនទាន់ឃើញពិតដឹងពិតបើស្ដាប់មតនៈមតនៈបដិបត្តិឃើញពិតដឹងពិតហើយគ្រូពន្យល់បន្ថែមទៀតទៅដូចជាគេបើកពន្លឺអញ្ចឹងដូចយើងយប់ងងឹតបើកកងតាក់ភ្លើងឲ្យភ្លឺចែណាប្រាជ្ញាកើតឡើងយ៉ាងណាបើយើងអប់រំកើតហើយគ្រូពន្យល់បន្ថែមមកភ្លឺចែដូចគេស្ងាររបស់ដែលផ្កាប់ឲ្យស្ងារឡើងអញ្ចឹងអញ្ចឹងធម៌ហ្នឹងគឺអញ្ចឹងមកខ្ញុំកណាអាត្មាពយល់ខ្លះឲ្យព្យាយាមប្រតិបត្តិខ្លះពយល់ហ្នឹងគ្រាន់តែជាឧបាយជាទ្រឹស្ដីទាញចិត្តទាញគំនិតកុំឲ្យវារាយមាយហើយណាមួយដើម្បីបណ្ដោះនៅការព្យាយាមផងបណ្ដោះនៅសតិស្មារតីផងហើយខ្យល់ហ្នឹងអត់ប្រមាទទេសំខាន់គឺចិត្តរបស់យើងលះនៅភាពពលិពោតបានកុំតែជាប់អខ្យល់ចុកចាប់តឹងណែនឹងលះវាចោលទាំងអស់ទៅព្យាយាមរសាចិត្តសម្លឹងមើលខ្យល់ឲ្យជ្រៅក្នុងកាយរបស់យើងមើលខ្យល់ឲ្យហើយឡើងឲ្យហើយចុះក្នុងកាយរបស់យើងយូរយូរទៅវានឹងស្ងប់រលត់បាក់ទៅសំខាន់គឺចិត្តរបស់យើងនឹងឯងអញ្ចឹងព្យាយាមប្រតិបត្តិណាដោយស្ងប់ស្ងាត់ទាំងអស់គ្នាទៅណាយើងមិនសល់ពេលប្រមាណទៀតទេអញ្ចឹងព្យាយាមឲ្យបានច្រើនជាជាងនៃការបដោចិត្តប្រឡែងចិត្តច្រើនព្រោះអ្វីដែលយើងសិក្សាប្រតិបត្តិនេះការណាដែលយើងចម្រើនកាន់តែច្រើននិយាយទៅថាការបដិបត្តិនេះយើងព្យាយាមចម្រើនកាន់តែច្រើនគឺកាន់តែល្អមកព្រោះការណាដែលយើងព្យាយាមចម្រើនរក្សាចិត្តវាឈ្មោះថាយើងជាអ្នកគ្រប់គ្រងចិត្តគ្រប់អិរិយាបថទាំង4ឈ្មោះថាជាអ្នកទូលមានចិត្តគ្រប់អិរិយាបថទាំង4ហើយចិត្តវាមានច្រកណាចេញបើយើងចង់ដោយសតិស្មារតីរហូតទៅវាមានអីត្រូវដាច់ខ្សែចិត្តហ្នឹងវាណាស់តែយើងតែចិត្តតែប្រឡែងខ្សែជាប្រឡោតទៅចិត្តតែបដោយទៅហើយតាំងទាញរាវរកមកវិញណាហើយទៅមកទៅមកទាញទៅទាញមកនៅតែហ្នឹងមិនមកជាហ៊ានទៅមុខមកជាហ៊ានទៅក្រោយដើរវាមិនព្រមទៅមុខសោះអាហ្នឹងមកតែពីយើងហ្នឹងឯងអញ្ចឹងបានថាខំប្រឹងព្យាយាមខំប្រឹងចម្រើនខំប្រឹងប្រតិបត្តិអ្វីដែលជាអវាទនៃគ្រូបានប្រាប់បានពន្យល់ព្យាយាមធ្វើស្ដាប់ដោយយកចិត្តទុកដាក់ព្យាយាមគោរពប្រតិបត្តិបើមិនកើតគ្រប់តាមអ្វីដែលគ្រូប្រាប់ក៏កើតបន្តបន្តរហូតទៅវានឹងកើតបានហើយហើយតែព្យាយាមព្យាយាមរសាចិត្តរសាអារម្មណ៍នឹងកុំចិត្តទៅបដោយតកាណាតកាណាប្រឡែងបដោយវាទៅហើយយើងដល់ពេលចម្រើនបានប្រមូលវាមកវិញមិនងាយទេអញ្ចឹងទៅរសាមិនថាអិរិយាបត់ដេកក្តីដើរក្តីឈរក្តីអង្គុយក្តីធ្វើអីក៏ដោយនៅតែសតិឲ្យជាប់ជាមួយនឹងដង្ហើមចេញចូលឆាន់ក៏ដោយដើរក៏ដោយទៅណាក៏ដោយធ្វើអីក៏ដោយអារម្មណ៍ធ្វើម៉េចតម្កល់នៅក្នុងខ្យល់ដង្ហើមចេញចូលជាប្រកបក្តីនឹងសុំផ្ដែផ្ដាំណាពួកយើងអត់សល់ពេលច្រើនប្រមាណទេណាចឹងខំប្រឹងព្យាយាមហើយសល់តែបន្តិចបន្តិចណាដោយលោកតាខាងអាចារ្យលោកតាអាចារ្យខាងជួយតកាលលើកដៃខាងកោះធំចឹង
ខំប្រឹងជាយាមប្រតិបត្តិហើយប៉ុន្តែដាក់អារម្មណ៍មិនតាន់ត្រូវលះចិត្តមិនតាន់បានវានៅតែទាញតែអាត្មានិយាយពីថ្ងៃមិញអញ្ចឹងអាចិត្តនឹងថាលះហើយប៉ុន្តែចិត្តមួយទៀតលួចមកដឹងណាលួចមកមើលអាឈឺឯនេះវាក្រអត់ទៅឯមែនអាជើងមកបន្តិចហ្នឹងវានៅមកបន្តិចហ្នឹងវាប្រមបាត់សោះហើយតកោតមកចេះតែនៅសន្សំអាចិត្តឈឺចិត្តចុកហ្នឹងអញ្ចឹងបានវាចេះមិនផុតហ្នឹងណាមកតែពីចិត្តយើងហ្នឹងវានៅតែជាប់លះវាចោលទៅប្រលែងវាចោលទៅសម្លឹងមើលតែខ្យល់កុំមកគិតអាជើងហ្នឹងកុំឲ្យចិត្តនឹងរត់មកដឹងអាជើងអាតឹងអាណានឹងប្រលែងវាចោលទៅយាយណាដែលខ្យល់ទៅហក់ខ្យល់ល្អិតញាប់ញាប់ឯងប្រលែងវាចោលទៅវារលត់អស់ហើយវាណាស់តែចិត្តយើងទេអ្នកតោងអ្នកទប់នឹងមកវាចេះតែនៅនឹងខ្យល់វាកើតឲ្យរលត់ទៅខ្លួនវានឹងប៉ុន្តែយើងវាជាអ្នកទប់ឲ្យនៅណាមិនព្រមបដោយមិនព្រមប្រលែងទេអារម្មណ៍នឹងវានៅតែសន្សំចិត្តទប់តកល់វាឲ្យតែនៅប៉ុន្តែហើយចេតថាឈឺជាតថាចុកបើយើងអត់ប្រលែងវាចោលដាក់បងវាចោលទៅវានឹងទៅហើយវាកើតខ្លួនវារលត់ខ្លួនវាស្ងប់ខ្លួនវាតើព្រោះវាជាសភាវៈធម៌ពិតកើតរលត់ដល់ឯងឯងប៉ុន្តែយើងយើងទៅបខំយើងទៅប្រជាវាយើងទៅតោងវាមិនព្រមប្រលែងវាឲ្យឲ្យលះវាឲ្យចេញទៅមកចិត្តយើងដាច់លះវាចោលទៅវាផុតរលត់បាត់ទៅហើយវាអត់នៅទេប៉ុន្តែយើងចិត្តយើងវាចេះតែនៅគិតនៅត្រេះរិះអារឿងឈឺអារឿងចុកអារឿងតឹងណែនហ្នឹងវាអត់ព្រមលះចោលដល់អញ្ចឹងអាតឹងណែនហ្នឹងវាចេះតែកើតឡើងដដែលវាអត់ទៅណាវាហោនឹងរលត់ទៅក៏វាមិនទៅទេព្រោះអារម្មណ៍ហ្នឹងយើងតោងទាញវាឲ្យនៅអាការគិតអាឈឺដឹងអាឈឺដឹងអាចុកចាប់តឹងណែនហ្នឹងអង្គុយខំប្រឹងអង្គុយខំទប់ខំដកទាំងអស់ហ្នឹងសិតតែបជាខ្យល់ហើយបជាអញ្ចឹងហើយកើតតែវេទនាវាមិនងាយស្ងប់ទេប្រលែងវាចោលទៅឲ្យវាឡើងវាចុះខ្លួនវាកើតរត់ខ្លួនវាយើងចាំតែដឹងខ្យល់ល្ហើយឡើងល្ហើយចុះក្នុងទ្រូងក្នុងពោះទៅបើទ្រូងពោះហ្នឹងมันបានដឹងពិតប្រកបច្បាស់ទេវាចិត្តនឹងវានៅតែរេរមាយទៀតសម្លឹងមើលខ្យល់ល្ហើយឡើងល្ហើយចុះនៅក្នុងច្រមុះហ្នឹងមកមកថាវាតោងជាប់ទៀតទេវិធីមានច្រើនទៀតតើរាប់ចំនួនខ្យល់ទៅណាបើរាប់ចំនួនខ្យល់បានទេតោងចំណុចប្រជុំ3នៃសតិមកសម្រួលខ្យល់ស្មើឡើងស្មើចុះប្រឡែងខ្យល់ឲ្យឡើងចុះខ្លួនវាពិនិត្យមើលដើមខ្យល់ផ្ចិតកដាខ្យល់ដើមទ្រូងចុងខ្យល់ច្រមុះខ្យល់ចូលទៅវិញដើមខ្យល់ច្រមុះកដាខ្យល់ដើមទ្រូងចុងខ្យល់ចិត្តឡើងពីក្រោមមកវិញដើមខ្យល់ចិត្តផ្ចិតកដាខ្យល់ដើមទ្រូងចុងខ្យល់ច្រមុះធ្វើទុកក្នុងចិត្តរឿយរឿយទៅលះអវេទនាចោលទៅវាស្ងប់ហើយពីមកតែពីយើងនឹងវានៅធ្វើលេងលេងដាក់ចិត្តដាក់អារម្មណ៍នឹងគេថាมันประกอบប្រកដោយយោនិសោមនសិការៈចិត្តនឹងវាទៅជាអយោនិសោមនសិការៈធ្វើទុកក្នុងចិត្តដែរប៉ិនមិនដោយឧបាយនៃប្រាជ្ញាណាមិនបានហៅថាมันประกอบប្រកដោយឧបាយនៃប្រាជ្ញាព្រោះយើងមិនបានកំណត់ដឹងថាអារម្មណ៍វេទនាទាំងអស់ហ្នឹងជាអារម្មណ៍ដែលត្រូវឲ្យលះមិនមែនឲ្យគិតទេហើយយើងចេះតែទៅគិតបើអ្នកមានយោនិសោមនសិការៈដឹងកំណត់ដឹងអាវាទរបស់គ្រូថាអារម្មណ៍ទាំងអស់ហ្នឹងមិនមែនជាអារម្មណ៍ដែលគប់បីគិតគប់បីសន្សំទេជាអារម្មណ៍ដែលត្រូវលះអាចុកអាឈឺអាតឹងអាណែនអាយិចអាយោកសពបែបយ៉ាងទាំងអស់ហ្នឹងគឺជាអារម្មណ៍ដែលត្រូវលះមិនមែនត្រូវតោងទេអ្វីដែលត្រូវតោងគឺខ្យល់នៅក្នុងកាយមិនមែនខ្យល់ពេញទាំងកាយនឹងទេនេះហ្នឹងឈ្មោះថាអ្នកមានយោនិសោមនសិការៈហើយយើងជាយាមវាមិនត្រូវទំនងវាអត់កើតណាយើបើត្រូវទំនងមកផ្លែត្រលប់បាក់ហើយខ្យល់ណាវាអត់នៅទេមកផ្លែត្រលប់បាក់ហ្នឹង
ប៉ុន្តែយើងអត់បានគិតអត់បានពិចារណាឲ្យត្រូវតាមទំនងនៃអបាយនៃប្រាជ្ញាអញ្ចឹងហើយបានតែចេះតែនៅចុកណាស់ឈឺណាស់តឹងណាស់ណែនណាស់ពិបាកណាស់មិនដឹងទៅទៅឯណាមកឯណីឲ្យប្រាប់ឲ្យអស់ហើយអាហ្នឹងមកពីយើងខ្វះនៅយោនិសោមនសិការៈខ្វះការព្យាយាមខ្វះការធ្វើទុកក្នុងចិត្តដល់អបាយនៃប្រាជ្ញាល្អអញ្ចឹងព្យាយាមប្រតិបត្តិទាំងអស់គ្នាដោយស្ងប់ស្ងាត់យើងសល់ពេល30នាទីអញ្ចឹងយប់នេះខ្ញុំកណាត្មាប្រគេនប៉ុណ្ណេះចុះទុកពេលស្ងប់ស្ងាត់ខ្លះខ្លះដើម្បីបានអ្នកកិច្ចប្រតិបត្តិអញ្ចឹងការរលឹកការដាស់តឿននិងការផ្ដល់នៅវិធីសាស្ត្រនិងប្រាប់នៅកន្លឹះខ្លះខ្លះប្រមាណប៉ុណ្ណេះក៏សូមស្ដាប់ហើយនឹងការព្យាយាមប្រតិបត្តិបន្តទៅទៀតចុះតាមមកអនុមោទនាខ្ញុំកណាត្មានឹងអនុមោទនាចាំយើងដាស់ចុះហើយហាមរំខានដល់គ្នានឹងគ្នាសូមរក្សាការសម្ងាត់